ចម្បាំងដ៏មានតម្លៃថ្លៃនិងមានអានុភាពបំផុតនៅក្នុងពិភពលោកនិងជាប្រភេទយន្តហោះចម្បាំងពហុទូនីតិនិងមាន5ចំនួនដែលត្រូវបានរចនាឡើងសម្រាប់ធ្វើការវាយប្រហារលើផ្ទៃអាកាសនិងលើដី F-35 មានតម្លៃមួយគ្រឿង$80 លាន F-35 គឺជាយន្តហោះចម្បាំងបំបង្កាយល្អដាច់គេនៅលើពិភពលោកផលិតឡើងដោយក្រុមហ៊ុនអាវុធសហរដ្ឋអាមេរិក Lockheed Martin វាមានកៅអីតែមួយគត់សម្រាប់ពីលុតតែម្នាក់ទើបតែនឹងចុះថ្លៃតាមប្រភពយន្តហោះនេះដែលមានសរុបចំនួន3ប្រភេទទី1គឺ F-35A ជាប្រភេទយន្តហោះចម្បាំងអាចហោះឡើងនិងចុះធម្មតាទី2 F-35B អាចហោះឡើងនិងចុះចតដោយឧទ្ធម្ភាគតិចនិង F-35C ជាប្រភេទយន្តហោះចម្បាំងសម្រាប់ដាក់ឲ្យដំណើរការនៅលើនាវាផ្ទុកយន្តហោះយន្តហោះ F-35 ដំណើរការដោយប្រព័ន្ធ Part Venus F-135 ជាម៉ាស៊ីនមួយប្រភេទដែលធ្វើឡើងយ៉ាងពិសេសតម្រូវជាមួយនឹង F-35 F-35B ដែលមានទម្ងន់27តោនពេលកំពុងនៅពេលបំពាក់អាវុធសម្រាប់ប្រយុទ្ធរីឯយន្តហោះចម្បាំង F-35A និង F-35B មានទម្ងន់ត្រឹមតែ31តោនយន្តហោះចម្បាំងបំបង្កាយនេះមានសមត្ថភាពហោះក្នុងល្បឿនអបអរមា 20,000 គីឡូម៉ែត្រក្នុង1ម៉ោងលក្ខណៈពិសេសនិងល្បីរបស់ F-35 អាចបំបង្កាយមិនឲ្យរ៉ាដាចាប់សញ្ញាបានប៉ុន្តែរបៀបបំបង្កាយនេះមិនត្រូវបានទម្លាយឲ្យដឹងនោះទេព្រោះវាជាកិច្ចការសម្ងាត់យន្តហោះចម្បាំងនេះក៏មានបំពាក់ផងដែរនៅកាមេរ៉ា360ដឺក្រេដែលផ្ដិតយករូបភាពយ៉ាងច្បាស់ល្អទាំងពេលថ្ងៃនិងពេលយប់ព្រមទាំងបំពាក់នូវអាវុធទំនើបៗរួមមានមីស៊ីលគ្រាប់បែកប្រព័ន្ធស៊ើបការសម្ងាត់និងប្រព័ន្ធអេឡិចត្រូម៉ាញ៉េទិកជាដើមនេះបើយោងតាមយោធាសហរដ្ឋអាមេរិកយន្តហោះចម្បាំង F-30 ច្រើនជាង200គ្រឿងក្នុងនាមជាអ្នកប្រតិបត្តិការយន្តហោះចម្បាំងធំជាងគេបំផុតចំណែកឯប្រទេសដទៃទៀតបានបញ្ជាទិញនិងកំពុងដាក់បញ្ជាទិញ F-35 រួមមានប្រទេសជប៉ុនកូរ៉េខាងត្បូងអូស្ត្រាលីសិង្ហបុរីទូគីអ៊ីតាលីអង់គ្លេសនិងអ៊ីស្រាអែលដោយឡែកប្រទេសចូលរួមក្នុងកម្មវិធីអភិវឌ្ឍយន្តហោះចម្បាំងនេះជាមួយសហរដ្ឋអាមេរិករួមមានចក្រភពអង់គ្លេសអ៊ីតាលីហូឡង់ទូគីកាណាដាអូស្ត្រាលីដាណឺម៉ាក់ណ័រវេសអ៊ីស្រាអែលជប៉ុននិងកូរ៉េខាងត្បូងដោយឡែកចក្រភពអង់គ្លេសនិងជប៉ុនជាប្រទេសដែលទិញ F-35 ច្រើនជាងគេបំផុតប៉ុន្តែមានតែសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលប៉ុណ្ណោះដែលបានធ្លាប់បើកប្រតិបត្តិការយោធានៅលើទឹកដីសេរីយន្តហោះ F-35 ធ្លាប់បានផ្ដើមផលិតក្នុងឆ្នាំ2001ហើយធ្វើការហោះហើរជាលើកដំបូងក្នុងឆ្នាំ2006ព្រមទាំងដាក់ឲ្យដំណើរការជាផ្លូវការនៅក្នុងឆ្នាំ2015ក្រោយពីកងទ័ពអាមេរិកប្រកាសថាយន្តហោះចម្បាំងនេះត្រៀមខ្លួនរួចស្រេចក្នុងការធ្វើការប្រយុទ្ធលើសមរភូមិនានានៅលើពិភពលោក F-35 ត្បិតតែជាយន្តហោះល្អដាច់គេនៅលើពិភពលោកតែវាមិនល្អឥតខ្ចោះបញ្ហានោះទេជាក់ស្ដែងរបាយការណ៍មន្ទីរបញ្ញកោណចេញផ្សាយក្នុងឆ្នាំ2016បានរកឃើញថា F-35 មានបញ្ហាចម្លែកខ្លះដោយសារតែការប្រើប្រាស់វាប្រេងឥន្ធនៈដើម្បីធ្វើឲ្យផ្នែកក្តៅខ្លះនៃយន្តហោះចុះត្រជាក់ប៉ុន្តែជាធម្មតាប្រេងឥន្ធនៈនៅក្នុងលក្ខណៈអាកាសគឺត្រូវបានគេរក្សានៅក្រោមសីតុណ្ហភាពត្រជាក់មុននឹងបូមបញ្ជូនទៅយន្តហោះយ៉ាងណាក៏ដោយនេះគ្រាន់តែជាបញ្ហាតូចតាចមួយប៉ុណ្ណោះរីឯបញ្ហាធំឯនោះវិញគឺបញ្ហាតម្លៃក្រុមអ្នករិះគន់ថាតម្លៃបច្ចុប្បន្នរបស់ F-35 ថ្លៃហួសកប់ពពករហូតដល់ធ្វើឲ្យប្រទេសមួយចំនួនរែកក្នុងការបញ្ជាទិញឧទាហរណ៍ដូចជាអាល្លឺម៉ង់កាលពីដើមខែមករាកន្លងទៅបានសម្រេចយកយន្តហោះចម្បាំងចំនួនដែលមានឈ្មោះ Tornado មកជំនួស F-35 វិញក៏ដោយសារតែបញ្ហាតម្លៃខ្ពស់កប់ពពកនេះដែរស្របពេលដែលទីក្រុង Washington កំពុងពិចារណាក្នុងការបញ្ចុះតម្លៃទៀតសម្រាប់ចំនួនដែលទើបតែនឹងលេចឡើងក្តៅនេះសហរដ្ឋអាមេរិកគ្រោងនឹងដកទូគីចេញពីកម្មវិធីអភិវឌ្ឍ F-35 ខណៈដែលទូគីជាប្រទេសធំមួយក្នុងការចូលរួមអភិវឌ្ឍដែរប្រទេសទូគីបានទិញប្រព័ន្ធ S-400 ពីរុស្ស៊ីដែលសហរដ្ឋអាមេរិកនិងអង្គការ NATO ចាត់ទុកថាជាការបំផ្លាញយុទ្ធសាស្ត្រក្នុងតំបន់ទូគីអះអាងថាសហរដ្ឋអាមេរិកមិនអាចធ្វើបែបនេះបានឡើយប៉ុន្តែនៅមិនទាន់ដឹងថាមានមូលហេតុអ្វីនៅពីក្រោយរឿងនេះបន្ថែមទៀតយន្តហោះ F-35 ធ្លាប់ធ្លាក់តែ2ដងគត់នៅរដ្ឋ South Carolina នៅក្នុងកាលពីឆ្នាំ2018និងមួយទៀតនៅប្រទេសជប៉ុនក្នុងឆ្នាំ2019ប៉ុន្តែមូលហេតុធ្លាក់ទាំងពីរលើកមិនត្រូវបានដាក់បង្ហាញនៅឡើយទេម្យ៉ាងវិញទៀតមិនទាន់មានការទទួលស្គាល់ជាផ្លូវការអាវុធណាមួយដែលអាចបាញ់ទម្លាក់ F-35 បើទោះបីជារុស្ស៊ីអ៊ូថាខ្លួនមានអាវុធល្បឿនលឿនជាងសម្លេង S-300 និង S-400 ក៏ដោយនៅសហរដ្ឋអាមេរិកគិតត្រឹមថ្ងៃទី3ខែធ្នូគេបានរកឃើញអ្នកឆ្លង COVID-19 ថ្មីរហូតដល់210,000 នាក់នេះគឺជាការកម្រិតឆ្លងថ្មីខ្ពស់បំផុតគិតចាប់តាំងពីការផ្ទុះរីករាលដាលនៃជំងឺ COVID-19 នៅសហរដ្ឋអាមេរិកចំណែកចំនួនអ្នកស្លាប់ COVID-19 មានប្រមាណមួយសប្តាហ៍ចុងក្រោយនេះមានចំនួន2,000 អ្នកជារៀងរាល់ថ្ងៃការឆ្លងរាលដាលនៃជំងឺ COVID នៅសហរដ្ឋអាមេរិកមានទ្រង់ទ្រាយកាន់តែធំឡើងប៉ុន្មានថ្ងៃចុងក្រោយនេះបើយោងតាមតួលេខផ្លូវការរបស់សាកលវិទ្យាល័យ Johns
Hawk Peak នៅថ្ងៃទី3ខែធ្នូគេបានរកឃើញអ្នកឆ្លងថ្មីបន្ថែមរហូត21,000 នាក់នៅទូទាំងសហរដ្ឋអាមេរិកដែលចំនួនអ្នកស្លាប់វិញគិតពេញមួយថ្ងៃនៅថ្ងៃទី3គឺមានជាង 2,900 នាក់ការឆ្លងរាលដាលគឺបន្ទាប់ពីប្រជាជនអាមេរិកបានប្រារព្ធកម្មវិធី Thanksgiving កាលពីថ្ងៃទី26ខែវិច្ឆិកាក្នុងឱកាសបុណ្យនេះប្រជាជនសហរដ្ឋអាមេរិករាប់លានអ្នកបានធ្វើដំណើរទៅកាន់ជួបជុំគ្រួសារដែលប្រកាសនេះអ្នកជំនាញសុខាភិបាលអាមេរិកបានថ្លែងថាព្រួយបារម្ភថាអាចនឹងពង្រីកនៃការឆ្លងរាលដាលនៃជំងឺ COVID-19 លោក Joe Biden ដែលជាអ្នកចូលកាន់តំណែងនៅថ្ងៃទី20ខែមករាខាងមុខនេះបានលើកឡើងនៅទូរទស្សន៍ CNN ពេលលោកចូលទៅកាន់តំណែងភ្លាមលោកនឹងស្នើឲ្យប្រជាជនអាមេរិកត្រូវតែពាក់ម៉ាស់រយៈពេលយ៉ាងហោចណាស់100ថ្ងៃដើម្បីបង្អាក់ការឆ្លងរាលដាលនៃជំងឺ COVID-19 លោក Joe Biden ក៏បានលើកឡើងដែរថាលោកថានឹងស្នើឲ្យលោក Anthony Fauci មកធ្វើជាទីប្រឹក្សាផ្ទាល់ស្ដីពីយុទ្ធសាស្ត្រការប្រឆាំង COVID-19 នេះតើតើនឹងការចាក់វ៉ាក់សាំង COVID-19 វិញលោក Joe Biden រួមគ្នាជាមួយនឹងអតីតប្រធានាធិបតីសហរដ្ឋអាមេរិកពីររូបទៀតគឺលោក Bush និង Barack Obama លោក Barack អះអាងថាយើងនឹងរួមគ្នាទទួលវ៉ាក់សាំងនេះប្រសិនបើអ្នកជំនាញអះអាងថាមានប្រសិទ្ធភាពល្អគ្រប់គ្រាន់ដោយការចាក់នេះនឹងត្រូវថតផ្សាយផ្ទាល់តាមទូរទស្សន៍តែម្ដងការធ្វើបែបនេះគឺដើម្បីឲ្យប្រជាជនអាមេរិកទូទៅមានទំនុកចិត្តចំពោះវ៉ាក់សាំង COVID-19 នេះកាលណាគេនិយាយអំពីអរិយធម៌នៅតំបន់មេឌីតេរ៉ាណេគេនឹងអាចនិយាយបានថាអំពីប្រវត្តិសាស្ត្រប្រជាជនតូចមួយប៉ុន្តែមានឥទ្ធិពលខ្លាំងក្នុងប្រវត្តិសាស្ត្រមនុស្សជាតិជាពិសេសឥទ្ធិពលមនោគមសាសនានេះជនជាតិជីវិសការស្វែងយល់អំពីជនជាតិជីវិសសម័យបុរាណក៏ដូចជាមូលដ្ឋានគ្រឹះដ៏សំខាន់ដើម្បីយល់ពីចំនួននៅតំបន់មជ្ឈិមបូព៌ាមកទល់នឹងបច្ចុប្បន្នជនជាតិជីវិសសម័យបុរាណនេះធ្វើត្បិតតែរស់នៅក្នុងតំបន់ឆ្នេរក្នុងតំបន់មេឌីតេរ៉ាណេក៏ពិតមែនក៏ប៉ុន្តែមិនមែនជាអ្នកជំនាញខាងផ្នែកដែលសមុទ្រដូចជាអរិយធម៌មេឌីតេរ៉ាណេផ្សេងទៀតដូចជាក្រិចកោះ Great និង Phoenicia នោះទេជនជាតិជីវិសសម័យបុរាណគឺជាជនជាតិដែលរស់នៅតាមបែបគុលសម្ព័ន្ធមនុស្សបែបសម័យបុរេប្រវត្តិដោយផ្លាស់ពីទីកន្លែងមួយទៅទីកន្លែងមួយនៅចន្លោះប្រទេសអេស៊ីបនិងមេសូបូតាមីប្រវត្តិសាស្ត្រនៃជនជាតិជីវិសចាប់ផ្ដើមកាលពីជាង 3000 ឆ្នាំមុននៅពេលដែលជនជាតិជីវិសភៀសខ្លួនចេញពីភាពទាសភាពនៅក្នុងអេស៊ីបហើយបានធ្វើដំណើរទៅកាន់វាលរហោឋានមួយឆ្ពោះទៅកាន់ទឹកដីកាណានអ៊ីស្រាអែលនិងប៉ាឡេស្ទីនបច្ចុប្បន្នដំណើររឿងដែលត្រូវបានរាយរាប់យ៉ាងក្បោះក្បាយនៅក្នុងព្រះគម្ពីរតូរ៉ារបស់ជនជាតិជីវិសនៅក្នុងសញ្ញាចាស់នៃព្រះគម្ពីររបស់សាសនាក៏ប៉ុន្តែអ្នកប្រវត្តិសាស្ត្រនិងអ្នកបុរាណវិទូមិនទាន់ឯកភាពគ្នាឡើយទេចំពោះបញ្ហាសំណើរឿងនេះនៅក្នុងទឹកដីកាណាជនជាតិជីវិសឬហៅម្យ៉ាងទៀតថាហេព្រីនបានចាប់ផ្ដើមរបបកសិកម្មបង្កើតជារដ្ឋរួចទៅហើយបានកសាងនៅបូរីជាទីសក្ការៈមួយគឺជាទីកន្លែងយេរូសាឡិមនៅក្នុងភាគខាងត្បូងមានជនជាតិមួយទៀតដែលជាសត្រូវរបស់ជនជាតិជីវិតនោះគឺជនជាតិប៉ាឡេស្ទីនទីក្រុងយេរូសាឡិមរបស់ពួកជីវិតត្រូវពួកបាប៊ីឡូនបានកម្ចាត់ចោលកាលពីឆ្នាំ588មុនគ្រិស្តសករាជហើយជនជាតិជីវិតទាំងអស់ត្រូវបានគេជម្លៀសចេញពីដើមទឹកដីកំណើតយកទៅបាប៊ីឡូនរហូតក្រោយពេលអាណានិគមពាក់វាយដណ្ដើមកាន់កាប់បាប៊ីឡូនទើបអធិរាជពាក់អនុញ្ញាតឲ្យជនជាតិជីវិតវិលត្រឡប់មកទឹកដីកំណើតរបស់គេវិញក៏ប៉ុន្តែនៅក្នុងឆ្នាំ603មុនគ្រិស្តសករាជទឹកដីអ៊ីស្រាអែលក៏ដូចជាទឹកដីភាគច្រើនផ្សេងទៀតនៅក្នុងតំបន់ត្រូវបានអាណាចក្ររ៉ូមកាន់កាប់ត្រួតត្រាជនជាតិជីវិតមិនសុខចិត្តទ្រាំរស់នៅក្រោមការត្រួតត្រាអំណាចរបស់ចក្រភពរ៉ូមក៏បាននាំគ្នាក្រោកឡើងបង្កើតជាចលនាបះបោរក៏ប៉ុន្តែចលនានេះត្រូវបានទាហានរ៉ូមវាយបំបាក់ក្រុងយេរូសាឡិមត្រូវបានគេវាយកំទេចចោលជនជាតិជីវិតទាំងអស់ត្រូវបានបណ្តេញចេញពីទឹកដីកំណើតសាជាថ្មីហើយដែនដីអ៊ីស្រាអែលទាំងមូលត្រូវបានអាណាចក្ររ៉ូមប្តូរទៅឈ្មោះដែនដីប៉ាឡេស្ទីនវិញកាលដែលអាណាចក្ររ៉ូមប្តូរឈ្មោះអ៊ីស្រាអែលទៅជាទឹកដីប៉ាឡេស្ទីនវិញនេះទំនងជាមានបំណងចង់ដាក់ទោសដល់ជនជាតិជីវិតដោយសារតែប៉ាឡេស្ទីនគឺជាឈ្មោះคล้ายមកពី Philistine ដែលជាជនជាតិរស់នៅខាងត្បូងជាប់នឹងទឹកដីអ៊ីស្រាអែលហើយត្រូវជាសត្រូវចាស់របស់ជនជាតិជីវិតចាប់តាំងពីត្រូវបានបណ្តេញចេញដោយចក្រភពរ៉ូមកាលពីជាង 2000 ឆ្នាំមុនជនជាតិជីវិតត្រូវបានបែកខ្ញែកខ្ចាត់នៅឯបរទេសហើយលែងអាចវិលត្រឡប់មកទឹកដីកំណើតវិញបង្កើតជាប្រទេសវិញរៀងរហូតនៅក្នុងអំឡុងពេលនោះអស់រយៈពេលប្រមាណជាង 2000 ឆ្នាំទឹកដីអ៊ីស្រាអែលដែលបានបដូរឈ្មោះទៅជាប៉ាឡេស្ទីនលែងស្គាល់ឯករាជ្យដោយត្រូវមហាអំណាចបដូរដៃគ្នាគ្រប់គ្រងពីមួយទៅមួយក្នុងនោះភាគច្រើនគឺកាន់កាប់របបមហាអំណាចសាសនាអ៊ីស្លាមចុងក្រោយនៅដើមទសវត្សរ៍ទី20ទឹកដីប៉ាឡេស្ទីនត្រូវស្ថិតក្រោមអាណាព្យាបាលចក្រភពអង់គ្លេសរហូតដល់សម័យសង្គ្រាមលោកលើកទី2សមាគមជីវិតនៅបរទេសបាននាំគ្នាវិលត្រឡប់មកទឹកដីដើមកំណើតវិញហើយនៅក្នុងឆ្នាំ1947ក្រោយពីចក្រភពអង់គ្លេសបានបញ្ចប់អាណាព្យាបាលលើដែនដីប៉ាឡេស្ទីន
មហាសន្និបាតអង្គការសហប្រជាជាតិបានចេញសេចក្តីសម្រេចបែងចែកដែនដីប៉ាឡេស្ទីនជាពីររដ្ឋគឺរដ្ឋសម្រាប់ជនជាតិអារ៉ាប់ប៉ាឡេស្ទីននិងរដ្ឋមួយទៀតសម្រាប់ជនជាតិជីវីសសេចក្តីសម្រេចបែងចែកប៉ាឡេស្ទីននេះត្រូវបានអនុម័តឡើងដោយសម្លេង2ភាគ3ប៉ុន្តែគ្រប់ប្រទេសអារ៉ាប់ទាំងអស់សុទ្ធសឹងតែបោះឆ្នោតប្រឆាំងដោយពួកគេជំទាស់មិនឲ្យបង្កើតរដ្ឋពួកជីវីសដែលគេចាត់ទុកថាជាជនបរទេសមករស់នៅក្នុងទឹកដីប៉ាឡេស្ទីននៅពេលនោះទឹកដីប៉ាឡេស្ទីនមានជនជាតិជីវីសរស់នៅប្រមាណតែ 37% ប៉ុណ្ណោះផ្ទុយពីជនជាតិអារ៉ាប់សមាគមជីវីសបាននាំគ្នាអបអរសាទរសេចក្តីសម្រេចដែលបានចែកទឹកដីប៉ាឡេស្ទីននេះជនជាតិជីវីសនៅប៉ាឡេស្ទីនក៏បានប្រកាសបង្កើតរដ្ឋឯករាជ្យដែលដាក់ឈ្មោះថាអ៊ីស្រាអែលមួយថ្ងៃក្រោយអ៊ីស្រាអែលបានប្រកាសបង្កើតរដ្ឋកងទ័ពមកពីបណ្ដាប្រទេសអារ៉ាប់ក្នុងតំបន់រួមមានលីបង់សេរីហ្សូដានីអ៊ីរ៉ាក់អេស៊ីបរួមជាមួយកងកម្លាំងប្រដាប់អាវុធប៉ាឡេស្ទីនក៏បានបើកការវាយប្រហារទៅលើរដ្ឋទើបតែនឹងបង្កើតថ្មីនេះសង្គ្រាមមួយនេះបានឲ្យឈ្មោះថាសង្គ្រាមឯករាជ្យហើយវាជាសង្គ្រាមមួយដែលក្នុងចំណោមសង្គ្រាមធំៗទាំង4រវាងអ៊ីស្រាអែលនិងអារ៉ាប់អ្វីត្បិតតែចំនួនកងទ័ពតិចជាងគូសត្រូវអ៊ីស្រាអែលតែងតែយកឈ្នះនៅគ្រប់សមរភូមិទាំងអស់ហើយនៅរៀងរាល់លើកដែលអ៊ីស្រាអែលឈ្នះសង្គ្រាមអ៊ីស្រាអែលបានដណ្ដើមកាន់កាប់ដីមួយផ្នែកធំរបស់គូសត្រូវចាប់តាំងពីពេលនោះមកគឺអ៊ីស្រាអែលម្ដងដែលច្រានចោលដំណោះស្រាយស្នើដោយអង្គការសហប្រជាជាតិដែលជាមូលហេតុធ្វើឲ្យចំនួននៅដើមមុខពីអូសបន្លាយរហូតមកដល់ពេលបច្ចុប្បន្ននៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនៅរាត្រីនេះយើងមានបទអន្តរាគមន៍ពីឈៀងបុប្ផាជុំវិញការដែលអង្គការការពារសិទ្ធិមនុស្ស Amnesty International បានបរិហារទៅលើ Facebook ហើយនិង Google ថាបានក្លាយទៅជាតំបន់ដែលគ្មានសិទ្ធិមនុស្សនៅក្នុងប្រទេសវៀតណាមចាសជំរាបសួរបុប្ផាចាសជំរាបសួរភេរីចាប់បុប្ផាគឺក្រុមហ៊ុន Facebook ហើយនិង Google ដែលធ្លាប់តែជាក្តីសង្ឃឹមនៅក្នុងការជំរុញសេរីភាពបញ្ចេញមតិនៅប្រទេសកុម្មុយនីសវៀតណាមនោះត្រូវបានអង្គការការពារសិទ្ធិមនុស្សចោទប្រកាន់នៅថ្ងៃអង្គារនេះថាបានក្លាយទៅជាតំបន់គ្មានសិទ្ធិមនុស្សដូច្នេះតើក្រុមហ៊ុនអាមេរិកកាំង Facebook ហើយនិង Google នឹងបានធ្វើអ្វីខ្លះបានជារងការចោទប្រកាន់ពីអង្គការការពារសិទ្ធិមនុស្សយ៉ាងដូចនេះទៅវិញបុប្ផាចាស់ភេរីនៅក្នុងរបាយការណ៍ដែលបានមកពីការជួបសម្ភាសជាមួយសកម្មជនសិទ្ធិមនុស្សវៀតណាមជាង10នាក់ដែលមានតាំងពីអ្នកកាសែតមេធាវីអតីតអ្នកទស្សនយោបាយគឺថាអង្គការការពារសិទ្ធិមនុស្ស Amnesty International បានចាត់ប្រកាន់ក្រុមហ៊ុន Facebook ហើយនិង Google ថាបានយល់ព្រមអោនក្បាលធ្វើតាមការចង់បានរបស់រដ្ឋអំណាចផ្ដាច់ការវៀតណាមតាមអង្គការការពារសិទ្ធិមនុស្សភេរីក្រុមហ៊ុន Facebook គឺធ្លាប់បានសន្យាប្រែក្លាយបណ្ដាញសង្គមរបស់ខ្លួនជាកន្លែងបញ្ចេញមតិដោយសេរីក៏ប៉ុន្តែនៅប្រទេសវៀតណាមជាទីដែលអាជ្ញាធររឹតបន្តឹងទៅលើសម្លេងអ្នកប្រឆាំងហើយនោះក្រុមហ៊ុន Facebook ហើយនិង Google គឺមិនបានតស៊ូទៅនឹងការដាក់សម្ពាធរបស់រដ្ឋអំណាចវៀតណាមទេក៏ប៉ុន្តែផ្ទុយទៅវិញបែរជាបានចូលរួមដៃជាមួយនឹងអាជ្ញាធរវៀតណាមទៅទៀតសកម្មជនវៀតណាមជាច្រើនអ្នកបាននិយាយប្រាប់អង្គការការពារសិទ្ធិមនុស្សថាអត្ថបទពាក្យ comment របស់ពួកគេជាច្រើនគឺត្រូវបានក្រុមហ៊ុន Facebook ហើយនិង YouTube ដែលជាកម្មសិទ្ធិរបស់ Google នោះគឺបិទគប់មិនឲ្យមានចុះផ្សាយមើលឃើញនៅប្រទេសវៀតណាមឧទាហរណ៍អ្នកកាសែតវៀតណាមម្នាក់បានបង្ហោះអត្ថបទរបស់ខ្លួនស្ដីពីរឿងអាស្រូវពុករលួយនៅវៀតណាមក៏ប៉ុន្តែក្រោយមកគេបានទទួលសារបញ្ជាក់ពី Facebook ថាអត្ថបទរបស់គេគឺត្រូវបិទគប់មិនអាចអានបាននៅប្រទេសវៀតណាមនោះទេនោះក៏ដោយសារតែច្បាប់រឹតបន្តឹងនៅក្នុងស្រុកក្រុមហ៊ុន Facebook ភារីចង់និយាយយោងទៅដល់មាត្រាទី117នៃច្បាប់ដែលបានហាមឃាត់មិនឲ្យប្រជាជនវៀតណាមនឹងបង្កើតរឿងផ្សព្វផ្សាយឃោសនាប្រឆាំងរដ្ឋាភិបាលនៅក្នុងការចុះផ្សាយរបស់កាសែតរដ្ឋវៀតណាមកាលពីខែមុនភេរីរដ្ឋមន្ត្រីក្រសួងព័ត៌មានវៀតណាមទៀតសោតបានបង្ហាញថាក្រុមហ៊ុនបច្ចេកវិទ្យាគឺបានអនុវត្តតាមការទាមទាររបស់រដ្ឋាភិបាលវៀតណាមដែលចង់ឲ្យគេដកចោលនៅខ្លឹមសារព័ត៌មានអាក្រក់ហើយនឹងការឃោសនាប្រឆាំងគណបកនិងរដ្ឋអំណាចវៀតណាមជាក់ស្ដែង Facebook បានអនុវត្តធ្វើតាមដល់ទៅ 95% ចំណែកឯ YouTube របស់ Google វិញគ្រប់បានប្រមាណ 90%តាមរបាយការណ៍ដំណាភិបរបស់ក្រុមហ៊ុន Facebook គិតត្រឹមពាក់កណ្ដាលឆ្នាំ2020នេះគឺថាក្រុមហ៊ុនបានបិទគប់ខ្លឹមសារចុះផ្សាយប្រមាណ834ក្រុមហ៊ុន Google វិញធ្លាប់អះអាងថានៅ6ខែចុងឆ្នាំមុនក្រុមហ៊ុនបានទទួលពាក្យទាមទារចំនួន74ពីរដ្ឋាភិបាលដើម្បីលុបចោលខ្លឹមសារដែលរិះគន់រដ្ឋាភិបាលវៀតណាមដែលនៅក្នុងនោះមានផងដែរវីដេអូ YouTube ជាង3000ដែលរិះគន់បកកុម្មុយនីសហើយនឹងរដ្ឋាភិបាលវៀតណាមសម្រាប់ Google ភារីការទាមទាររបស់រដ្ឋាភិបាលវៀតណាមនោះគឺបានកើនឡើងជិតពាក់កណ្ដាលបើប្រៀបធៀបទៅនឹងរយៈពេល6ខែដើមឆ្នាំ2019នៅភារី Facebook និង Google គឺជាក្រុមហ៊ុនអាមេរិកកាំងដែលបានជំរុញសេរីភាពបញ្ចេញមតិរហូតមកប៉ុន្តែហេតុអ្វីបានជា Facebook នឹងយល់ព្រមធ្វើតាមការទាមទាររបស់អាជ្ញាធរវៀតណាមទៅវិញបុប្ផា
ចាស់ភេរីអ្នកនាំពាក្យរបស់ក្រុមហ៊ុន Facebook បាននិយាយប្រាប់ទីភ្នាក់ងារព័ត៌មានបារាំង AFP នៅថ្ងៃនេះថាក្រុមហ៊ុនគឺបានប្រឹងប្រែងធ្វើអស់សមត្ថភាពហើយដើម្បីការពារសេរីភាពបញ្ចេញមតិនៅក្នុងពិភពលោកក៏ប៉ុន្តែនៅក្នុងករណីវៀតណាមគឺថាក្រុមហ៊ុនបានទទួលនៅការដាក់សម្ពាធកាន់តែខ្លាំងពីរដ្ឋាភិបាលវៀតណាមនៅប្រមាណខែមកនេះទីភ្នាក់ងារព័ត៌មានអង់គ្លេស Reuters ភារីធ្លាប់បានចុះផ្សាយនៅខែមុនថាអាជ្ញាធរវៀតណាមនឹងធ្លាប់បានគម្រាមបិទ Facebook មិនឲ្យមាននៅក្នុងប្រទេសវៀតណាមបើសិនជាក្រុមហ៊ុននឹងមិនព្រមគោរពតាមច្បាប់នៅក្នុងស្រុកដោយរឹតបន្តឹងបិទគប់សារនយោបាយដែលរិះគន់រដ្ឋាភិបាលវៀតណាមនៅខែមេសាកន្លងទៅ Facebook ផ្ទាល់បានប្រកាសយល់ព្រមធ្វើតាមការទាមទាររបស់រដ្ឋាភិបាលវៀតណាមដោយបង្កើនការទប់ស្កាត់លុបចោលព័ត៌មានអាក្រក់ដែលមានគោលដៅឃោសនាប្រឆាំងទៅនឹងគណបកហើយនឹងរដ្ឋវៀតណាមជារួម Facebook បានទទួលស្គាល់ថាខ្លួនគឺបានបិទគប់មិនចុះផ្សាយខ្លឹមសារជាច្រើនដែលអាជ្ញាធរវៀតណាមនឹងបានចាត់ទុកថាមានលក្ខណៈខុសច្បាប់ Facebook Google Perry ដែលជាម្ចាស់របស់ YouTube គឺបានយល់ព្រមធ្វើតាមអាជ្ញាធរវៀតណាមដោយបំភ្លេចចោលនៅសេរីភាពបញ្ចេញមតិគឺដើម្បីជាថ្នូរទៅនឹងផលប្រយោជន៍សេដ្ឋកិច្ចដែលក្រុមហ៊ុនបានមកពីអ្នកប្រើប្រាស់នៅវៀតណាមត្រឹងថានៅវៀតណាមជាទីដែលអ្នកប្រើប្រាស់ Facebook មានចំនួនប្រមាណ53លាននាក់គឺច្រើនជាងពាក់កណ្ដាលនៃចំនួនប្រជាជនសរុបរបស់វៀតណាមនោះគឺ Facebook រកបានប្រាក់ចំណូលបាន$1000 លាននៅឆ្នាំ2018ពលគឺស្មើទៅនឹង1/3នៃប្រាក់ចំណូលសរុបដែល Facebook រកបានមកពីតំបន់អាស៊ីអាគ្នេយ៍នៅក្នុងរយៈពេលដូចគ្នានេះដែរ Google វិញរកបានប្រាក់ចំណេញប្រមាណ$475 លានដោយសារតែទីផ្សារវៀតណាមជាកន្លែងដែលក្រុមហ៊ុនរកលុយបានច្រើនពីសេវាផ្សាយពាណិជ្ជកម្មយ៉ាងដូចនេះ Facebook ក៏ដូចជា Google Perry នឹងមិនងាយប្រឡែងចោលនៅផលចំណេញរបស់ខ្លួនដើម្បីបុព្វហេតុការពារជំរុញសិទ្ធិសេរីភាពបញ្ចេញមតិអ្វីនោះទេPerry ក្រៅពីបរិហារិះគន់ក្រុមហ៊ុន Facebook អង្គការការពារសិទ្ធិមនុស្ស Amnesty International ក៏បានរិះគន់ផងដែររដ្ឋាភិបាលវៀតណាមពីរឿងរំលោភសិទ្ធិមនុស្សបុប្ផាចាត់ភេរីសម្រាប់អង្គការការពារសិទ្ធិមនុស្ស Amnesty International បើទោះបីជាបានប្រកាសធ្វើកំណែទម្រង់សេដ្ឋកិច្ចហើយបើកចំហសម្រាប់ការសន្ទនានៅក្នុងសង្គមក្តីក៏ប៉ុន្តែបកកុម្មុយនីសវៀតណាមគឺនៅតែក្តាប់ជាប់នៅប្រព័ន្ធផ្សព្វផ្សាយរបស់ខ្លួនបិទសិទ្ធិសេរីភាពមិនឲ្យមានក្រុមអ្នកប្រឆាំងហើយនឹងបង្ក្រាបសកម្មជននយោបាយទាំងឡាយគេវិតម្លៃថាអាញាធរវៀតណាមគឺបានបង្កើនការបង្ក្រាបទៅលើអ្នកប្រឆាំងរិះគន់គឺនៅមុនពេលដែលបកកុម្មុយនីសនឹងត្រូវជួបប្រជុំគ្នាធ្វើមហាសន្និបាតនៅឆ្នាំក្រោយតាមអង្គការការពារសិទ្ធិមនុស្សភារីចំនួនអ្នកទោសនយោបាយឬក៏អ្នកទោសមនសិការនៅវៀតណាមនឹងបានកើនឡើងដល់កម្រិតមួយខ្ពស់តាមរបាយការណ៍របស់អង្គការ Amnesty International គេបានរកឃើញមានអ្នកទោសមនសិការប្រមាណ170នាក់ដែលនៅក្នុងនោះ70នាក់កំពុងតែជាប់ទោសនៅក្នុងពន្ធនាគារដោយសារតែបានចុះផ្សាយនៅសាររបស់ពួកគេនៅលើ Facebook ហើយនិង YouTube របស់ Google សកម្មជនដើម្បីសិទ្ធិមនុស្សនៅវៀតណាមបាននិយាយថាពួកគេរងការវាយប្រហារយាយីទាំងនៅក្នុងជីវិតពិតហើយនិងនៅក្នុងបណ្ដាញសង្គមនៅក្នុងជីវិតពិតពួកគេគឺត្រូវប៉ូលីសឬក៏ជនមិនស្គាល់មុខវាយធ្វើបាបចំណែកនៅក្នុងបណ្ដាញសង្គមវិញពួកគេត្រូវដៃជើងរបស់រដ្ឋាភិបាលចាំតែសរសេរជេរវាយប្រហារបណ្ដោះបង្អាប់សកម្មជននៅវៀតណាមចង់សម្ដៅទៅដល់មនុស្សប្រមាណ10000នាក់ភារីដែលកងទ័ពវៀតណាមនឹងបានរើសបញ្ចូលសម្រាប់អង្គភាពកងទ័ពលេខ47ដែលមាននីតិតាមដានការសរសេរបង្ហោះផ្សាយទាំងឡាយណាដែលរិះគន់រដ្ឋាភិបាលនៅលើបណ្ដាញសង្គមបើតាមអង្គការការពារសិទ្ធិមនុស្សរដ្ឋាភិបាលវៀតណាមបានបើកការបង្ក្រាបកាន់តែខ្លាំងនៅលើបណ្ដាញសង្គមគឺចាប់តាំងពីផ្ទុះកើតមានចំនួនដីធ្លីនៅដុងតាមភារីជាទីដែលប្រជាជនវៀតណាមបានងើបតវ៉ាប្រឆាំងទៅនឹងកងទ័ពដែលបានសម្រេចសាងសង់ពលានយន្តហោះយោធានៅលើទឹកដីរបស់ប្រជាជនភារីសូមអរគុណជាងបុប្ផាសម្រាប់បទអន្តរាគមន៍ក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅថ្ងៃនេះសហរដ្ឋអាមេរិកយល់ព្រមលួចយន្តហោះចម្បាំង F-15 និង F-18 ទៅឲ្យឥណ្ឌូនេស៊ីកាលពីថ្មីនេះសហរដ្ឋអាមេរិកបានបញ្ជាក់ថាខ្លួននឹងលួចយន្តហោះចម្បាំងពីរប្រភេទគឺ F-15 និង F-18 ទៅឲ្យឥណ្ឌូនេស៊ីដើម្បីពង្រីកកម្លាំងកងទ័ពអាកាសការពារដែនសមុទ្រដែលត្រូវចិនបញ្ជូនទូកនេសាទចូលល្បាតជាញឹកញយនេះបើយោងតាមការចុះផ្សាយរបស់ ASEAN Times កាលពីថ្ងៃទី9ខែធ្នូរដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកលោក Christopher Miller បានធ្វើទស្សនកិច្ចនៅក្នុងទីក្រុងហ្សាកាតាកាលពីថ្ងៃទី7ទី8ខែធ្នូក្នុងដំណើរទស្សនកិច្ចនេះរដ្ឋមន្ត្រីស្ដីទីអាមេរិកបានជួបជាមួយនឹងរដ្ឋមន្ត្រីការពារជាតិឥណ្ឌូនេស៊ីលោក Prabowo Subianto ដែលថ្មីនេះត្រូវបានអាមេរិកលុបចោលបំរាមចូលទឹកដីអាមេរិកក្នុងជំនួបមន្ត្រីជាន់ខ្ពស់ភាគីអាមេរិកបានសម្រេចលួចយន្តហោះចម្បាំង F-15 និង F-18 ឲ្យប្រទេសឥណ្ឌូនេស៊ីស្របពេលដែលប្រទេសអាស៊ីអាគ្នេយ៍មួយនេះចង់អភិវឌ្ឍសមត្ថភាពកម្លាំង F-15 របស់ខ្លួនជាមួយនេះដែលលោក Miller និងលោក Prabowo ក៏បានជជែក
ពីបញ្ហាសមុទ្រចិនខាងត្បូងផងដែរដែលចិនកំពុងតែធ្វើសកម្មភាពយ៉ាងខ្លាំងតាមរយៈការធ្វើយុទ្ធបនីយកម្មក្នុងតំបន់ចំនួនកន្លងមកនេះឥណ្ឌូនេស៊ីបានជំរុញយ៉ាងខ្លាំងឲ្យអាមេរិកលក់យន្តហោះ F-15 F-18 និង F-35 ដល់ខ្លួនក៏ប៉ុន្តែអាមេរិកមិនយល់ព្រមលក់យន្តហោះចម្បាំងប្រភេទ F-15 និង F-18 នៅពេលខណៈដែលយន្តហោះចម្បាំងប្រភេទ F-35 រងចាំរហូតដល់10ឆ្នាំឯណោះ F-15 និង F-18 ត្រូវបានផលិតដោយក្រុមហ៊ុន Lockheed Martin និងក្រុមហ៊ុន Boeing ការរឹតបន្តឹងចំណងទំនាក់ទំនងទ្វេភាគីគឺជាទំនាក់ទំនងចង់ខ្ទប់ឥទ្ធិពលចិននិងអំណាចរបស់ចិនក្នុងតំបន់អាស៊ីអាគ្នេយ៍ក៏ដូចជាសមុទ្រចិនខាងត្បូងផងដែរម្យ៉ាងទំនាក់ទំនងទ្វេភាគីនេះក៏អាចរុញឲ្យចិនឈរនៅលើមាត់ជ្រោះផងដែរនៅឥណ្ឌូនេស៊ីលោក Miller ក៏បានជួបជាមួយនឹងមេបញ្ជាការកងទ័ពជើងគោកឥណ្ឌូនេស៊ីលោក Hadi Tjahjanto ផងដែរការជជែកពិភាក្សាអំពីការវឹកហាត់កងទ័ពរួមគ្នាសេចក្តីសម្រេចប្រកាសរបស់ស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅឥណ្ឌូនេស៊ីលោក Miller បានបញ្ជាក់ពីទូនាទីដ៏សំខាន់របស់ក្រសួងការបរទេសអាមេរិកជាមួយនឹងឥណ្ឌូនេស៊ីក្នុងគោលការណ៍សេរីនិងចំហនៅក្នុងសមុទ្រចិនខាងត្បូងក៏ដូចជានៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកសូមបញ្ជាក់ផងដែរថានៅចុងខែតុលាកន្លងទៅប្រមុខការទូតលោក Mike Pompeo ក៏បានធ្វើទស្សនកិច្ចនៅឥណ្ឌូនេស៊ីម្ដងរួចទៅហើយដែរការពីប្រជុំកោះ Natuna ពាណិជ្ជកម្មនិងសមុទ្រចិនខាងត្បូងនៅតែជារបៀបវេរៈដ៏សំខាន់ក្នុងការរឹតចំណងទំនាក់ទំនងទ្វេភាគីរវាងឥណ្ឌូនេស៊ីនិងសហរដ្ឋអាមេរិកសហភាពចិនបានចេញមុខរិះគន់អាមេរិកដែលបានដាក់ទណ្ឌកម្មលើមន្ត្រីខ្លួន14នាក់សហភាពប្រជាជនចិនកាលពីថ្ងៃទី9ខែធ្នូបានរិះគន់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកទៅលើមន្ត្រីជាន់ខ្ពស់របស់ខ្លួន14នាក់ទាក់ទងនឹងច្បាប់សន្តិសុខជាតិដែលអនុវត្តនៅក្រុងហុងកុងតាមរយៈអ្នកនាំពាក្យគណៈកម្មាធិការអចិន្ត្រៃយ៍សហភាពប្រជាជនចិនបានការពីច្បាប់នេះឲ្យព្រមានដាក់ទណ្ឌកម្មសងសឹកទណ្ឌកម្មអាមេរិកដែលបង្កកទ្រព្យសម្បត្តិនិងហាមចូលទឹកដីអាមេរិកលើកម្មការអចិន្ត្រៃយ៍សហភាពប្រជាជនចិនចំនួន14នាក់បានធ្វើឲ្យស្ថាប័នចិនបានចេញមុខរិះគន់ជាបន្តបន្ទាប់ពីក្រសួងការបរទេសចិនគណៈកម្មការអចិន្ត្រៃយ៍សហភាពប្រជាជនចិនផ្ទាល់បានចេញមុខការពីសមាជិកជាន់ខ្ពស់របស់ខ្លួនវិញម្ដងអ្នកនាំពាក្យគណៈកម្មការអចិន្ត្រៃយ៍ប្រជាជនចិនបានអះអាងថាចិនជំទាស់ដាច់ខាតលើទណ្ឌកម្មនេះចិននឹងដាក់ទណ្ឌកម្មត្រឡប់ទៅវិញលើមន្ត្រីអាមេរិកណាដែលយកបញ្ហាហុងកុងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងនិងបំផ្លាញសន្តិសុខនិងអធិបតេយ្យភាពរបស់ចិនអ្នកនាំពាក្យគណៈកម្មការអចិន្ត្រៃយ៍សហភាពប្រជាជនចិនបានលើកបែបនេះក្នុងសេចក្តីថ្លែងការណ៍ដែលផ្សាយពីទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរដោយទៅនឹងការជំទាស់ក្រសួងការបរទេសចិនដែលអ្នកនាំពាក្យបានអះអាងថាហុងកុងគឺជាដែនដីរបស់ចិនសុទ្ធសាធព្រោះរដ្ឋធម្មនុញ្ញចិននិងច្បាប់មូលដ្ឋានហុងកុងរួមគ្នាបង្កើតជាច្បាប់មូលដ្ឋានមួយជាមួយគ្នានេះដែរគណៈកម្មការអចិន្ត្រៃយ៍នៃសហភាពប្រជាជនចិននិយាយការពីអនុម័តច្បាប់ខ្លួនថាសហភាពប្រជាជនចិនមានអំណាចក្នុងការចាត់ចែងឲ្យហុងកុងអនុវត្តនូវគោលនយោបាយប្រទេសមួយប្រព័ន្ធពីរគោលនយោបាយប្រជាជនហុងកុងដឹកនាំហុងកុងនិងស្វ័យយត្តភាពកម្រិតខ្ពស់ដែលផ្អែកទៅលើច្បាប់មូលដ្ឋានរបស់ហុងកុងអ្នកនាំពាក្យគណៈកម្មការអចិន្ត្រៃយ៍សហភាពប្រជាជនចិនបានប្រាប់ថាច្បាប់សន្តិសុខប្រជាជនហុងកុងគឺផ្អែកទៅតាមរដ្ឋធម្មនុញ្ញចិននិងច្បាប់មូលដ្ឋានរបស់ក្រុងហុងកុងចំណែកសេចក្តីសម្រេចរបស់សហភាពប្រជាជនចិនធ្វើឡើងដើម្បីកែលម្អអនុវត្តច្បាប់នៅក្រុងហុងកុងប៉ុណ្ណោះសូមបញ្ជាក់ផងដែរថាច្បាប់ដែលបានដាក់អនុវត្តនៅក្រុងហុងកុងនោះគឺដើម្បីធានាពីសុវត្ថិភាពនិងស្ថិរភាពផលប្រយោជន៍នៃការជ្រៀតជ្រែកកិច្ចការបរទេសនិងការបំបែកទឹកដីនិងការអភិវឌ្ឍផ្សេងទៀតប៉ុន្តែដោយឡែកអាមេរិកគិតថានេះវាគឺជាការដែលចិនកំពុងតែធ្វើល្មើសនឹងច្បាប់អន្តរជាតិ